បាទបងប្អូនជួយចុច share នេះអាឥឡូវយើងមកមើលលោកគ្រូបាទគាត់កំពុងតែដោះតសាយឲ្យបងប្អូនប្រុសបាទបាទឡោះដកឡោះអីមើលពីកលើតៃលើជើងមិនមែនហ្នឹងលឺលាន់តាក្រាក់ហ្មងបាទជួយចុច share ទាំងអស់គ្នាដើម្បីផ្ដល់ដំណឹងដល់បងប្អូនខ្មែរយើងទូទាំងប្រទេសបាទឲ្យស្គាល់លោកគ្រូបាទគាត់ជំនាញខាងសរសៃបាទឥឡូវនៅចេះដៃចូលចេះដៃចូលសាដៃឡើងលើស្ដាប់មើលតែខ្លួនឯងទៅនឹកអីប្រោះហាចូលខ្លួនមិនហើយស្រួលហ่ะបាត់ហើយឥឡូវបានទៅឡងយើងលឺតិចមកស្នាមចុចអូនឹងនៅស្គីស្នាមចុចតែដៃលែងជាប់លែងរួយលែងចុកលែងស្វឹកអីណាតែដៃតពូកឥឡូវបាត់ឈឺក្បាលហើយឈឺក្បាលបាត់ហើយស្រាក់ហើយបាទនេះក៏ស្លាប់ដែរអូខេតាឥឡូវលោកគ្រូសុភ័ក្របន្តិចចុះសុភ័ក្របាទនេះជាពិសេសមួយបងស្រីតែការដាក់គាត់បាទឥឡូវសួរបងប្រុសសិនតាំងតាហើយថ្មីថ្មីនេះឥឡូវមុននឹងមកបានចាប់បានម៉ានដងហើយនេះនេះបងស្រីវិញលើកទី2ចា៎នេះបងស្រីបានម៉ានដងខ្ញុំខ្ញុំលើកនេះលើកទី2តែលើកទី2គឺដាច់ប្រវត្តិហើយអូលើកទី1បានក្រាន់លើកទី2បេះចោលខ្ញុំមកនឹងគឺម្ចេះចេះខ្ញុំនឹងខ្ញុំដួលអកគូតដួលអកគូត2ដងខ្ញុំនឹងវាឡើងសឹងប៉ោប្រហែលឆ្នាំហើយអកគូតនឹងអកគូតនឹងប្រហែលជា5ឆ្នាំហើយ5ឆ្នាំហើយអូធ្វើទុកឡើងរឹងជាប់ហ្មងរឹងជាប់ចារឹងជាប់លែងដឹងដៃនៃវិហៀងនឹងអូដៃខាងស្ដាប់អត់ដឹងណោះចាតែដល់ពេលហើយមានដៃទៅអេកូថតមើលដែរដៃអេកូទេតែមកអេកូនេះច្បាស់ហ្មងច្បាស់ហ្មងណាបើស្ទាបដឹងនឹងអស់ស្ទាបដឹងទាំងអស់ដល់ពេលឥឡូវខ្ញុំចាប់ហើយឆ្អឹងបងមកខ្ញុំនឹងគឺរៀបថែងរៀបណោះអាឆ្អឹងពងរៀបចាហើយយើងគួរតែឆ្ងល់ថាវារៀបទៅណាវារៀបទៅណាគាត់ដោះអស់កំពលឹងអស់លីងអញ្ចឹងអូតងរៀបវាចូលស្រាក់វិញចាល្អមែនតើហើយបានពីរដងហ៎ពីរដងឥឡូវស្រួលមែនតើណាលើកទី2នេះគេលើកជាហ្មងលើកជាហ្មងបាទហើយសុំឲ្យតែដៃមួយខាងបងលើកដៃមួយខាងនេះខ្ញុំលែងលើកលែងដឹងដៃអូអត់មាននិយាយរួមទៅអត់មានកម្លាំងដែរហើយលើកទឹកមកបោលបានអត់អត់បានទេអត់បានទេឥឡូវមានកម្លាំងវិញហ្នឹងណាឥឡូវមើលបងរហោវត្ថុណាដែលធួនជាងគេហ្មងអីលោកគ្រូមិនស្គាល់អីអត់ទេខ្ញុំឲ្យសាកគឺសាកមើលសាកអស់សាកតាមគ្រូបាយចាប់នឹងដៃខាងឡើងមកពីគួរអាកាមុនទឹកមកបោយលើកអត់រួចទេអត់ទេបងតែដៃមកខាងឯងជួយបងឡើងចាក់ស្ទឹកនេះចាក់ពីលើហ្មងណាបងនឹងបាទបាទបងប្អូនកាមុនលើកលើកទឹកមកបើកអត់រួចទេឥឡូវលើកបាទលើកកញ្គក់មួយបាទឈើមទឹកដុំហ្មងបាទលើករួចបាទល្អមែនតើមើលលោកគ្រូលើកមើលប្រហែលជាម៉ានគីឡូអូចូលចិត្ត5គីឡូដែរនេះបាទល្អមែនតើបាទ
ហើយនៅដល់ណាខ្ញុំខ្ញុំដល់ផែកលៀបផែកលៀបបាទបាទហើយហើយគាត់ឈ្មោះអីដែរជូនមកអ្នកជូនមកឯងហើយចាប់ប្អូនប្រុសចាប់មិញមុននឹងចាប់ឈ្មោះអីខ្លះជាប់កកជាប់យូរឆ្នាំទៅអត់ទេវាលក្ខណៈវាឈៀហើយពេលយើងគេងអត់ស្រួលទៅឡើយអូមែនថាវាជាប់ផងហើយតាងាកផងងាកផងអាហ្នឹងបាទបានអញ្ជើញមកអ៊ំអូអ្នកជំងឺមកទៀតហើយណាច្រើនណាបាទបងប្អូនជួយចុចแชร์បាទបាទអឺអពុកឯងមិនមែនថាឈឺចុកមួយធម្មតាទេបាទនេះអពុកឯងតាមឡងវិច L1 គៀបចុកតែមហាទេបាទបាទចុកតែហាញឆ្វេងនេះទៀតបាទដឹងទៀតហូដឹងច្បាស់ហ្មងមិនយូរទេតាមិនមែនរហូតគេជួយអឺបើឆ្នាំផ្សាយកំចន្ទាអឺខែហ្នឹងបាទបើប្រើទៅជាអន់បាទហើយពេលគេថាបើសិនជាអឺអន់ប្រើទៅបាទបើមិនអន់ទេចាំមកវះចាំវះកាត់បាទនិយាយចាំបាទហើយដល់ហើយទៅខ្ញុំប្រើទៅជាអន់បាទរយៈពេលដែលខ្ញុំប្រើហ្នឹងមកដល់ថ្ងៃនេះចូលតុងចិត្ត20ឆ្នាំ20ឆ្នាំហ៎បាទបាទ My God គាត់ទៅប្រើឆ្នាំ20ឆ្នាំហ៎បងប្អូនបើតែចាតអន់អូថ្ងៃនេះខ្ញុំនឹងធ្វើថាបងប្អូនតាអីខ្ញុំច្រើនច្រើនទេពិសាថ្ងៃ20ជួយដាក់មកថាអីទៀតនេះវាជីបាត់ហើយណាខ្ញុំចេញខ្ញុំខ្ញុំដែរខ្ញុំសូមជម្រាបអូនចេះណាបងណាអានេះមិនមែនជាជាប់ឬមិនមែនជាអីទេគេហៅថា Keep S1 Keep Keep S1 ណាបងណាបាទចុកដល់ស្ពឹកដល់ជើងថ្ងៃនោះបាទមែនទេជើងមិនខាងទីម្ដងទេបាទថាយូរម្ដងបាទកាន់ឆៅបាទអានឹងគេពេកសុខផ្លែម្លេងទៅនោះបាយទៅមើលទាំងមនុស្សច្បាស់ណាស់ច្បាស់ណាស់លោកគ្រូណាមិនបងសក់កលោទីកែអូនេះតែមកមួយចាញ់ហ្នឹងយកសុខផ្លែមើលលោកគ្រូជួយអ៊ំផោះបាទហើយបាទថ្ងៃនេះខ្ញុំបាទលោកគ្រូសេតារាថាបាទនាំអ៊ំប្រុសជាង20ឆ្នាំបាទអ៊ំប្រុសគាត់ជាប់ចង្កេះបាទជាប់ចង្កេះឥឡូវចាំមើលបងខ្លាំងណាស់អត់ចង់រួចទេបាទហើយរាប់អានគ្នាទេគាត់អង្គុយតុកាហ្វេតុកាទៀវមួយគ្នាហើយឃើញគាត់ជាប់ចង្កេះទៅទៅជូនគាត់មកហ្នឹងហើយឥឡូវមើលគាត់ឈឺមែនតើបាទបាទបងបងប្អូនមើលណាបាទបើនិយាយពីបាត់កាអៀដល់កឯងបាទបាទនៅតុបតុលអត់ឈ្នះទៀតម្ដាយខ្ញុំឈឺសន្លាក់ដៃជើងតែមានការព្យាបាលទេបាទមើលទាំងអស់ឲ្យតែតាកតោមួយសន្លាក់ផ្សាយហ្នឹងហើយជើងមកតាអ៊ំអ៊ំបាទបាទបាទដល់ខាងហ្នឹងចឹងបាទទៅបាទលោកគ្រូគាត់ចាប់ដើមជួយព្យាបាលអ៊ំផងបាទតែអៀដល់បាទគាត់ថាគាត់ឈឺពេកគាត់បិទអស់មកចំហៀងគូទៅជីចេញបាទជប់ក្នុងជួយចាក់គៀវហ្នឹងបាទជួយចាក់អូឡើងវាចហីឆក់គៀវឆក់គៀវជើងមកខាងមកខាងនេះហ្នឹងហើយគេខិតមកក្រោយទៀតបាទតិចទៀតម៉ែនចាក់បាញ់ហែដាក់កែងនេះចាំមួយទៀតបាទអូដល់កចាប់ដាក់បកកាអៀចេញអស់ចាំបកចោលបកចោលណាលែងបាត់ហើយនេះសិស្សចំណាត់ផលលោកគ្រូ
កាបាត់ឡើង7ផ្ទាំងបាទបងប្អូន7ផ្ទាំងបាទលោកគ្រូអឺលោកគ្រូសុំតាក់តងបានទេបាទអើតាក់តងមកលេខបាទ070ឬ090 498182បាទយ៉ាប់តែពីខ្សែបាទ070និង090និង085អី85ទៅព្រោះ89បាទ089 498182ពីបងប្អូនទាំងអស់គ្នាណាចំណុចតែគៀបនេះចាប់ដើមនេះលោកគ្រូស្គាល់តែដឹងនេះមើលឥឡូវលោកគ្រូសាក់តារាដាក់ដៃមើលតែកន្លែងហ្នឹងមែនណែណែចុកគេកន្លែងហ្នឹងចុកកន្លែងហ្នឹងមែនបាទអូនេះអលហ្មងគ្រូអលហៀបចាំងហាលបាទចាំងផាលណោះមែនស្វាន4ដងអេស្វាន4អេស្វាន4ទម្លាក់ចុះក្រោមបាទខាងឆ្អឹងផាលធ្វើទុកដល់ជើងធ្វើទុកដល់ជើងគាត់មានបញ្ហាក្តៅឆៅទៅជើងម្ដងគឺវាគៀបបាទហើយបើនិយាយពីឆ្នាំចិនសាយគាត់ផឹកប្រហែល20ឆ្នាំហ៎បាទផឹកឆ្នាំ20ឆ្នាំបាទមិនធម្មតាទេហើយមកគ្រូហេងសោយ20នាទីបាទដោះរួចបាត់ហើយសុំតោះអត់បានដល់អត់ដល់ទៀតបាទ20ឆ្នាំបាទមិនមែនធម្មតាទេបាទតែ3ជើងមួយសោះជើងមួយវិញបាទនេះហៅថាទេពកសលបាទទេពកសលឬអច្ឆរយៈវាថាអច្ឆរយៈចង់និយាយថាអ្វីដែលយើងនឹកស្មានមិនដល់គឺអាចធ្វើបានបាទបាទទូទៅហើយបងប្អូនដែលមានបញ្ហាដោះបលាឆ្អឹងខ្នងបាទកុំអែអស់សង្ឃឹមណាកុំមកថតឃើញបលាហើយថាដាច់ខាតតើតវះដាប់បលាបានអាចដោះស្រាយរួចມັນប្រកាសទេបាទគឺយើងធ្វើការព្យាបាលដោយមិនបាច់វះកាត់ហ្នឹងហើយឥឡូវញៀងអុយណាញៀងអោមកសាទៀតញៀងងើបឡើងវិញតើមានជុំដូចមិនអត់អត់ជុំនេះអូ my god អូ my god បាទជើងសាច់នឹងធ្វើបាទមានតើធ្វើណានៅធ្វើជើងទៀតបាទនិយាយឯងនេះជួបហ៎ព្រោះល្បីលោកគ្រូយូរហើយហើយឥឡូវអ៊ំប្រុសបានមកជួបលោកគ្រូហើយបាទហើយមាននិស័យមួយលោកគ្រូឲ្យជាធំលោកគ្រូទៅបាទហើយអ៊ំគីឡូធ្ងន់ផងឲ្យមកឈឺអញ្ចឹងវាពិបាកត្រោនៅទម្ងន់ណាដល់ជួយសារ៉ែជើងអ៊ំឲ្យវាមានកម្លាំងឲ្យវាខ្លាក់ទៅដល់ហ៎ទៅណាលឺខ្លាក់ហ៎បងបាទលឺបាទមកហ្នឹងញាក់មកហ៎បាទដល់ជើងចុងជើងហ៎បាទដល់ហើយដល់ហើយរៀងហើយដល់អានេះដល់ចុងជើងហ៎រៀង
បងបាទរៀងនឹងមានន័យថាបើដឹងថាឈឺបបាអញ្ចឹងឈប់ឈឺឈប់អីទៅហ្នឹងហើយបាទសូមទោសខ្ញុំសូមលេខទូរស័ព្ទមើលខ្សែបានទេបាទបានតើបាទលេខលោកគ្រូគឺ070 090 089ហើយកតុយដូចគ្នា49 81 82បាទខ្សែនឹងលេខ1ទេ3ខ្សែនេះគឺលេខតែ1ទេបាទ070 090ហើយនឹង089 49 81 82បាទបងប្អូនជួយសរសេរមកបាទឲ្យបងប្អូនយើងបានឃើញទាំងអស់គ្នាបាទញ៉ាំជាងងើបឆកាប់ដូចនេះមកបាទបងប្អូនជួយ share ទាំងអស់គ្នាបាទដើម្បីសុខភាពកូនខ្មែរយើងទាំងអស់គ្នាបាទហើយជាពិសេសអ្នកដែលឈឺតសាយហើយនឹងឈឺឆ្អឹងអីនេះគឺវេទនាណាស់បាទវេទនាណាស់បាទពិបាកណាស់រឿងតសាយមួយនេះມັນស្រួលទេហើយបើជើងនេះក្តៅហ្គេបាទដាច់ហើយអូវ៉ាវងើបមកងើបមកបាទមែនទេបាទមិនមែនទេអើសរសេរនេះខុសហើយមិនមែន012 70 90 89ទេខុសហើយគឺ070 49 81 82 090 49 81 82 089 49 81 82បាទ1 2ចូលលោកគ្រូលើគ្រួយទៀតបាទញាក់សាច់ហ្មងនិយាយតាមមើលឲ្យជុំថ្ងៃទៀតទេបាត់ឈឺនៅហ្នឹង20ឆ្នាំបាទចត់ទេឡើយបាត់ឈឺអស់ហើយដល់បាទអឺចាប់ដៃមួយចូលក្នុងដៃអស់ជាមួយនឹងបងជាង20ឆ្នាំមិនដឹងពីចំណាយពេលវេលាអស់ឆ្នាំទៅកៅប្រមាណជាបាននៅកន្លែងណាខ្លះលើរបបតិចមកទេចាប់ព្រោះឆ្នាំហើយសាសនាណាស់ទេតបជាបានឲ្យខ្លួនឯង20ឆ្នាំជាបានឲ្យខ្លួនឯងបាយចិត្តយ៉ាងម៉េចដែរអីបាយទៅប៉ាមកទៀតអញ្ចឹងអូយល្អណាស់នេះចុះឥឡូវខ្ញុំមកជួបខ្ញុំអញ្ចឹងបាទក្នុងចំណាប់អារម្មណ៍នេះឯងមានជួបគ្នាយ៉ាងម៉េចទេទេយល់ថាដូចជុំជំនាញប្រគូនេះថាដូចបានកាត់មកទៀតអញ្ចឹងអញ្ចឹងមកជួបប្រគូទេវតាទេអូជំនាញប្រគូទេវតាស្រាប់ហើយបាទអូសុបាយក៏ដែរមកណាស់ហើយនៅមកបងហ្នឹងពិបាករកជីវិតអត់មានពិបាករកទេបាទនៅបរិយាកាសថ្មីលេខទូរស័ព្ទខ្ញុំបាទ09481 82 089 491 82 070 491 82ដូចគ្នាបីប្រព័ន្ធលេខតែមួយតែក៏ខុសក្បាល1 070 1 09 01 489 491 82សួរចាំអ្នកបាទខលមកលោកគ្រូជាសភេងហៅអាចារ្យតាឬក៏ហៅលោកគ្រូទេវតាអញ្ជើញមកខ្ញុំជួយគ្រប់ពេលវេលាណាអ
មិនថាស្រីប្រុសចាស់ក្មេងតាលោកយាយអ៊ំពូមីងអ៊ីអឹមកឹមសៅធាចាក់ប៉ែកអីមកជួយបានទាំងអស់មិនថាជាពូសាសអ្វីជួនជាតិអ្វីហើយមិនបែងចែកវណ្ណៈមានក្រកន្លែងនេះមិនកន្លែងទីទីលុយចាក់ឥឡូវយើងលើជើងវិញទៀតបាទហើយលើជើងវិញមិនដើរចាំវិញមិនដើរវិញទេដើរទៅមុខអត់ញ៉ាំដើរទាំងមុខស្អុយអូយដើរទាំងមុខស្អុយដើរទាំងមុខស្អុយអូហូមកមកជាតិមកទៀតហើយឥឡូវលោកគ្រូសូមបញ្ជាក់មួយទៀតនៅពេលដែលលោកគ្រូបានជួយដល់បងប្អូនយើងដែលគៀបតសាយយូរឆ្នាំហើយជាដូចបានរស់ម្ដងទៀតឬកាលម្ដងទៀតអញ្ចឹងណាហើយកុំសួរលោកគ្រូថាលោកគ្រូអស់ប្រមាណកុំសួរឲ្យសោះពាក្យហ្នឹងបាទដាច់ខាតកុំសួរលោកគ្រូហ្មងបាទហើយបងប្អូននេះអាចមានសទ្ធាអីដាក់នេះគាត់មានជើងពៀននៅមុខអាសនៈគាត់នេះថ្វាយគ្រូបាទឬមួយក៏ជួបនឹងប្រពន្ធគាត់ទៅបាទកុំមកសួរលោកគ្រូអីអាចខុសនឹងតំណមរបស់គ្រូហ្នឹងហើយអូយសុបាយចិត្តអ៊ំដើររួចឥឡូវផលផលមកអើបាទហើយចង់ដឹងពីលោកមតិមហាជននេះគេអត់ឃើញញ៉ៃឯងដើរឥឡូវញ៉ៃឯងចង់ដឹងញ៉ៃឯងដើរទីមកដើរទៅដើរមកវាដើរលោយហ៎យូម៉ែមិនដើររួចដើរស្ទក់ស្ទក់មិញសុបាយចិត្តណាស់តែគាត់មិនឈឺអាគេតាមជញ្ចក់បាទអរគុណស្ទីមកបងទៅវិញខ្ញុំដើរតាមបងបន្តិចណាបងណាទៅវិញឈប់ញ៉ាំឆ្នាំអីទៅបងបាទបាទគ្រប់ហើយណាបងណាបាទហើយយកព្រៃខ្ញុំទៅរឹតបាទកន្លែងណាគៀបចុករួយរឹតបន្ថែមគាត់ជាជំនួយបាទបងឯងញ៉ាំឆ្នាំពេញ10ភាសាឆ្នាំបងឯងមកធៀបនេះនេះនេះសួរប្រពន្ធគាត់អារឿងនេះបាទតែតងប្រពន្ធគាត់បាទយ៉ាងម៉េចអីយ៉ាងម៉េចមក10ដូចជាប្រមាណចាចេះចេះមក10ដូចជាប្រមាណចាំម្ដង50,000ទេបងប្អូនណាបាទព្រៃនេះខ្ញុំទទួលស្គាល់ល្អហើយអូនិយាយពីក្តៅបាទក្តៅល្អបាទនាំចូលពីសិង្ហបុរីបងប្អូនមីងនាំចូលពីសិង្ហបុរីបាទហើយនៅប្រទេសខ្មែរអត់ទាន់មានទេបាទអត់ទាន់មានលក់ទេបាទគឺគ្រូនាំចូលផ្ទាល់ភាសាអង់គ្លេសគេដាក់ថា hot hot នឹងហ្នឹងក៏ក្តៅបាទប្រើជំនួយដូចជាសរសៃគៀបសរសៃគៀបឌីចុករួយឬក៏តាមសន្លាក់បាទបងប្អូនអានទៅបាទហើយលៀបតិចតិចទេគ្រូបាទអានេះប្រើអត់លើសពី2ដំណក់ទេតែហាមយកមកញីនៅកន្លែងតែញីចំមល់របកចំមល់ក្នុងវងជាតិការកន្លែងណាឲ្យតាពូកពូដៃពូជោងចុករួយស្ពឹកសពុនឬក៏ឈឺតាមសន្លាក់ដៃសន្លាក់ជើងលៀបបានទាំងអស់លៀបបានលើបានទាំងអស់ជៀសវាងតាមុខទេវងមុខវងមុខគឺអត់ទេតែហាមដាក់ច្រើនច្រើនបំផុតគឺ2ដំណក់បាទបាទដល់លៀបច្រើនខ្ញុំមកទទួលដល់តា2ដំណក់ឯងបាទក្តៅណាស់បាទហើយបាទនាំចូលពីសិង្ហបុរីជំរាបសួរលោកគ្រូមកមក150,000ទេបាទហ្នឹងហើយបាទឥឡូវអាលោកគ្រូមកជំរាបសួរលោកគ្រូបាទលោកគ្រូមានការអីដែរលោកគ្រូមករហលគ្រូណាខ្ញុំជឿបាទបាទឈឺជាកែចុកសៃកែបាទខ្នងខ្នងចុកឆ្អឹងខ្នងយូរឆ្នាំលើគេបែរធំ50ឆ្នាំហើយ50ឆ្នាំព្រះពុទ្ធោបាទតែជាប់50ឆ្នាំតាពីអាយុ20ឥឡូវខ្ញុំ70បាទអូតាំងពីអាយុ20ហើយឥឡូវ70ហើយមើលលោកគ្រូឥឡូវចាប់ដើមយើងសុំពពុះដោះខ្សែនេះកាត់ចេញបាទដល់កសុំតែអាយុបាទបាទបាទ70ហើយមើលសក់នៅខ្មៅមានលៀបឆ្នាំលៀបឯងលោកគ្រូនៅស្ងៀមណាលោកគ្រូណាណាលោកគ្រូម៉ាក់អះដាក់គ្រូម៉ាក់លោកគ្រូមានញ៉ាំឆ្នាំលើឈាមនេះហ្នឹងហើយអត់ខ្ញុំអីអត់ញ៉ាំវិញអញ្ចឹងបាទអត់
ពេលពូមានដឹងលពូលឺឈាមហ៎អត់មានអត់ដឹងមានអត់មានពូអត់តែបានពូអ្ហាឥឡូវខ្ញុំថាលពូមានលឺឈាមហ៎ណាលពូណាអូអាសាវិលណាគាត់អត់មែនទេលពូឬក៏អាសាគួយតាមពូអញ្ចឹងក៏ពូទៅតាមនេះបាទពូទៅវិញអាសាស្បដៃស្បជើងហ៎អត់ទេអត់ទេទៅវិញជាជាមើលបើថាមិនជឿច្បាស់ជាវត្តជាមើលមកដល់ក្រឹកមេដៃសិនវត្តជាមួយលៀបឆ្នាំត្រូវអត់បាទលៀបត្រូវបាទឆ្នាំនឹងលៀបត្រូវបាទបាទក្រិចបាទក្រិចខ្លោះអីលៀបត្រូវបាទក្តៅណាឆ្នាំនេះបើគេដាក់តាមមួយទៀតខ្ញុំសូមជម្រាបពពូថាលោកពូវិច 2L វិច 2L វិច្ចឯងណាពូណាវិច 2L ហ៎បាទអញ្ចឹងក៏លោកពូវិច្ចសូមមកទៀតបាទបន្តបន្តបាទសិតឲ្យនេះជំងឺនេះអូបងស្រីនេះធួនកោមែនតើបាទនេះតិចនោះបងមិនហើយមកជួបគ្រូមកយាយបានជួបខ្លះការពីមុនអត់តន់ជួបទៅកន្លែងណាខ្លះអីខ្លះពីមុនខ្ញុំអត់តន់ជួបលោកគ្រូអញ្ចឹងនិយាយថាខ្ញុំចិត្តដើរមើល8ចឹងដើរមើល8ហ៎ចាមិនដើរ8មើលទេដើរមើល8មើលអីចឹងទៅដល់8ហើយបងជួបខ្លួនហ្នឹងធ្វើបានហើយជា 40% បានហ្មង 40% បាន40ចាប់បានហ្មងដងហើយដូច4ដង5ដងបាន4 5ដងហើយហើយការដែលបងអូនឈឺឈឺអីខ្លះខ្ញុំគៀបសៃគៀបកលៀនហ្នឹងហើយវាធ្វើຕົកຫມាច់វាធ្វើឲ្យយើងអង្គុយបាក់ជើងកើតឲ្យយើងអង្គុយចោលតែរឹងដូចដូចឈើម្ដាយអញ្ចឹងអូអានេះរឹងដូចមនុស្សយន់ឯហ្នឹងចាហើយខ្ញុំតាមនេះប៉ុណ្ណឹងឯង 50% ខ្ញុំសូមជម្រាបបងប្អូនគ្រប់ណៃមានមីងថាបងអូនស្រីម្នាក់នេះសូមបីតែកថាជើងចេះក៏អត់បានអូជើងចេញក៏អត់បានបោះជំហានវិញអត់បានទេតាំងអស់តាមរយៈចេះអូតាមអញ្ចឹងរួចរឹងអស់ហើយរឹងទាំងអស់តែម្ដងបងប្អូនគ្រប់ទាំងអាហ្នឹងចាប់កថាអត់ចាប់ហ្នឹងឥឡូវនេះបងប្អូនបានស្មានលើបានប៉ុន្មានទៀតហើយវាជាចូល60%មែន6ទេវាចូល90%តែហើយឥឡូវមើលកថាជើគ្រូមើលបន្តិចតាមមុនថាកថាអត់ចាប់ផងម៉ែបើប៉ុណ្្នឹងនៅ40%ទៀតបាទកាលមុនកថាចាប់អត់ចាប់ទេបងប្អូនណាអូហើយមានគ្រូសាននៅនៅទេបាទសូមអង្គុយក្រៅទីតែអូខេបាទហើយមិនអាចវាស់ឈាមតាន់នេះហ៎តាន់លោតលោកពូអាសាថប់ថប់ឯងព្រោះផ្លូវដង្ហើមមកលោកពូថប់ថប់ដោយសារខ្ញុំហូបរីច្រើនបាទលោកពូមានសម្ពាធឈាមលើទៀតណាលោកពូណាទៅវិញប្រយ៉ាប្រយ៉ាប្រយ័ត្នអត់មែនទេញ៉ាំឆ្នាំឲ្យបានទៀងទាត់ណាលោកពូអូខេបានឡោមមកដល់ញ៉ាំផងអូអូអូហេអីមាញ់មកព្យាបាលនៅផ្ទះលោកគ្រូហើយគាត់ថាកុំអោយឡាយគាត់ឲ្យគេមើលនេះណក់មកផលលពូ17លើចុច4ចង្វាក់បេះដូងលពូចំ92លោតបេះដូងញាប់ហ្នឹងបាទដូច្នេះហើយបេះដូងហើយសម្ពាធឈាមខ្ពស់បាទដល់17ហើយហើយគាត់ថាគាត់អត់ដឹងថាគាត់មានជំងឺលើសឈាមផងបាទដូច្នេះហើយលពូកន្លែងហ្នឹងដែលត្រួតថ្នាក់ជីយាមទៅវិញណាញ៉ាំថ្នាំលើឈាមឲ្យបានទៀងទាត់សិនចាំមកជួបលោកគ្រូឲ្យលោកគ្រូជួយចង្កេះនេះវាអត់តហ្នឹងណាលពូណាអសូលពូនៅតែណក់មកនៅតែ17 18ខួយមិនអាចជួយលពូបានទេអត់បានសម្ពាធឈាមវាបុកឡើងខ្ពស់17ហើយគ្រាន់តែខ្ញុំចាប់ដៃលពូខ្ញុំដឹងថាលពូមានឈាមខ្ពស់បាត់ហើយព្រោះតែខ្ញុំនិយាយទៅលពូដាក់ដៃញ៉ាំឆ្នាំខ្ញុំរត់ទៅអត់ឲ្យញ៉ាំប៉ះសុខភាពតែលពូមានគ្រូថ្នាក់ទៅតើបន្ទោសអ្នកណាឥឡូវហ្នឹងមែនទេលពូ
ខ្ញុំនិយាយនេះខ្ញុំស្រឡាញ់តែពូណាលោកពូណាបាទខ្ញុំរាប់អានមើលលោកពូខ្ញុំស្រឡាញ់អ្នកជំងឺខ្ញុំណាទៅវិញព្យាយាមឲ្យពេទ្យគេបោះមើលឲ្យញ៉ាំថ្នាំឲ្យបានទៀងទាត់ដើម្បីឲ្យវាចុះណក់មកវិញបើពុំដូច្នោះទេ17សង្វាក់បេះដូងរហូតទៅដល់កៅជាងអត់មានអ្នកណាហ៊ានប៉ះលពូមួយទេណាលពូណាគាត់គាត់ម៉ាក់ដៃមិញគាត់លពូដឹងថាអ៊ំប្រុសគាត់មានជំងឺលើសឈាមហើយឈាមគាត់កំពុងតែបុកឡើងហើយបេះដូងគាត់រៀងខ្សោយដល់ពេលវាស់ទៅឃើញការប៉ັດបាទនេះឈាមគាត់17.4ហើយបេះដូង92បាទអញ្ចឹងលោកគ្រូអត់តាន់ហ៊ានចាប់តសាយឲ្យគាត់ទេបាទអាចប៉ះពាល់ព្រោះឈាមកំពុងតែធ្វើទុកបាទអញ្ចឹងលោកគ្រូអញ្ចឹងទៅផ្ទះផ្ទះលោកគ្រូដល់ណាមកលោកគ្រូឈាមរៀបឥឡូវទៅវិញជួប5ជំនាញបាទណាលោកគ្រូណាទៅវិញរកជួមីនិចណាមួយឲ្យគេវាស់ឈាមមើលហើយឲ្យញ៉ាំថ្នាំទៅបានទៀងទាត់ចាំមកជួយជួយវិញបាទអូខេនោះបែរនោះវិញបាទអូនៅស្មៃនោះវិញលោកគ្រូអូបាទអញ្ចឹងលោកគ្រូអធិស្ស្រ័យណាលោកគ្រូណាឲ្យព្យាបាលសម្ពាធឈាមឲ្យល្អសិនហ្នឹងហើយបានលោកគ្រូជួយបានហ្នឹងហើយចំណាយឆ្កែនេះហ្អាយចង់វិញប្រមាណអលក្រោយមកជួបខ្ញុំខ្ញុំធានាបើមិនជាខ្ញុំជួយទៅគ្រូទៅវិញហ្នឹងហ៎អូនិយាយមកបាទខែសុខភាពដូចខ្លួនឯងឥឡូវកំពុងតែថប់បេះដូងហ្នឹងលោកគ្រូណាខ្ញុំតដាក់ទៅមិនយល់អាចកៀងអាចកៀងឬក៏ស្ពីតជួយបុកឡើងពោះកៀងតែម្ដងបាទបាទអ្នកណាដែលទូផ្ទះត្រូវលោកគ្រូបាទចាំបីតែលោកគ្រូអញ្ចឹងអង្គុយគ្រូពិបាកទេជាដំបាល់លោកគ្រូអត់ចាប់ឲ្យតែអញ្ចឹងចូលដល់អ្នកជំងឺទី2យើងមកសូមអធិស្ឋានគ្រូសូមគ្រូតែខ្លងខ្លងចាក់ចាក់ទេវត្តបាទគ្រូខ្ញុំនៅមកទីនេះបាទបាទបាទអញ្ចឹងចាំមើលអញ្ចឹងមកមកគេណាលោកគ្រូណាចាំបាទគ្រូទៅពូឲ្យគេទៅវត្តឈីមើលមែនទេទៅពីនេះទៅជុំមានកន្លែងណាមានគ្លីនិកឬក៏មានពេទ្យមានអីទៅហើយលោកពូនាំគាត់មកតែអបាទបាទបាទយកបងប្អូនអូនចូលទៅផ្លាស់អាវផ្លាស់ខោហើយគឺបាទគឺជិះនេះបាទបាទបាទជើងសុខឡើងខ្លួនបាទវាចកេះហើយគឺបើជើងឡើងអាវគឺបើវាចកេះវាចបាត់ហើយណានេះឃើញចកេះវាចទេប៉ោងលមូលមកខាងហើយនេះបងប្អូនពុកម៉ែមីមីងឃើញប៉ោងហីវាតែមកចំហៀងបាទប៉ោងលមូលមកខាងហើយណាកោងហើយណាបាទលើដើមឈើបាទបាទតែវាលើដើមឈើ50ឆ្នាំលោកអេសាប្រឡងជាប់បាទជើញជើញសុខសប្បាយបាទបាទបាទរូបទ្រឹងនេះទេមួយជិតតែឆ្នាំមើលអូមើលលោកគ្រូចាំមួយឆ្នាំបាទតែតែនិយាយដែរក៏ខ្ញុំបាទអត់មានពាក្យនិយាយតែសំអ្នកជំនឿចុងក្រោយតែអត់បានធ្វើការឲ្យគាត់ទេបាទគាត់ភ័យអីសិតអីគាត់គាត់ជាស្រីបាទពីពួកអីខ្លះជួនកាលធ្វើតែសៃវាប៉ះពាល់ទៅដល់កន្លែងប្រលប់ពលិតកន្លែងតែក្តីក្តីក្នុងក្នុងមនុស្សបាទបាទអត់មានទឹកតាឡាយទេកន្លងមកទៀតមានអ្នកមកបងឆ្នាំមកតតខ្លះមកទៀតបងឡមកអឺត្រាក់ពេលនេះដែរខ្ញុំមកសុំលើកបរិមដែរតសុំ